con ban sắc xa peกันเลยជាមួយអ្នកគ្រូរួចមកអ្នកគ្រូមានផ្ទាំងរូបភាពមកបង្ហាញកូនៗទាំងអស់គ្នាចាកូនៗធ្លាប់បានឃើញផ្ទាំងរូបភាពនេះដែរទេកូនចាធ្លាប់ឃើញនៅកន្លែងណាដែរកូនចាគឺនៅជាប់នឹងជញ្ជាំងថ្នាក់ទី6ក្នុងថ្នាក់ទី6របស់យើងចាអញ្ចឹងនេះគឺជារាងកាយរបស់មនុស្សដែលគេបង្ហាញផ្នែកខាងក្នុងគឺជាឲ្យផ្នែកខាងក្នុងនៃរាងកាយរបស់មនុស្សឥឡូវកូនមើលទាំងអស់គ្នាមើលតើផ្នែកខាងក្នុងនៃរាងកាយរបស់មនុស្សនឹងមានអ្វីខ្លះកូនចាអញ្ចឹងនេះគឺជាផ្នែកពោះដែលនៅក្នុងផ្នែកពោះមានជាពោះវៀនតូចពោះវៀនធំមានប្រមាត់លំពែងថ្លើមក្រពះជាដើមណាហើយនៅផ្នែកខាងលើនេះគឺជាប្រអប់ទ្រូងដែលមានឆ្អឹងជំនីហើយនៅខាងក្នុងឆ្អឹងជំនីគឺជាសួតចាហើយនេះគឺជាបេះដូងដែលបេះដូងស្ថិតនៅក្នុងទ្រូងផ្នែកខាងឆ្វេងហើយកូនដឹងអត់ថាបេះដូងមានតួនាទីសម្រាប់ធ្វើអ្វីកូនចាបេះដូងគឺមានតួនាទីសម្រាប់បើកនិងបញ្ចេញឈាមទៅគ្រប់ផ្នែកទាំងអស់នៃសារពាង្គកាយតាមសរសៃឈាមចាហើយសរសៃឈាមគឺវាមានតួនាទីសម្រាប់ដឹកនាំឈាមពីសារពាង្គកាយចូលមកក្នុងបេះដូងហើយដឹកនាំឈាមពីក្នុងបេះដូងទៅត្រឡប់ទៅសារពាង្គកាយអញ្ចឹងដើម្បីឲ្យកូនៗបានស្គាល់បេះដូងកាន់តែច្បាស់អ្នកគ្រូមានរូបភាពបេះដូងមកបង្ហាញកូនៗទាំងអស់គ្នាចានេះគឺជារូបបេះដូងដែលរូបបេះដូងគឺមានថត4ថតលើ2និងថតក្រោម2ចាថតខាងលើនៅផ្នែកខាងស្ដាំថតខាងលើនៅផ្នែកខាងឆ្វេងថតខាងក្រោមផ្នែកខាងស្ដាំនិងថតខាងក្រោមផ្នែកខាងឆ្វេងចាអញ្ចឹងដើម្បីឲ្យកូនៗបានឃើញផ្នែកខាងក្នុងនៃបេះដូងអ្នកគ្រូនឹងបង្ហាញពំនូបេះដូងដែលគេធ្វើការពុះបេះដូងជា2ផ្នែកនេះគឺជាពំនូបេះដូងដែលគេធ្វើការពុះចាដើម្បីឲ្យកូនៗបានឃើញផ្នែកខាងក្នុងចាអញ្ចឹងនេះគឺជាថតលើស្ដាំចាហើយខាងនេះគឺជាថតលើឆ្វេងផ្នែកខាងនេះគឺជាថតខាងក្រោមស្ដាំហើយនឹងថតខាងក្រោមឆ្វេងប្រាប់កូននៅផ្នែកផ្សេងៗដែលជាប់នៅបេះដូងចាអញ្ចឹងនេះគឺជាអតេអអនេះគឺអតេសួនអញ្ចឹងអតេគឺជាសរសៃឈាមដែលដឹកនាំឈាមចេញពីបេះដូងទៅសារពាង្គកាយហើយនេះគឺជាវ៉ែនកាវហើយនឹងវ៉ែនសួនអញ្ចឹងវ៉ែនគឺជាសរសៃឈាមដែលដឹកនាំឈាមចេញពីសារពាង្គកាយត្រឡប់ចូលបេះដូងបង្ហាញពីសរសៃឈាមចានេះគឺជាសរសៃឈាមដែលសរសៃឈាមវាមានតួនាទីនិងដំណើរការរបស់វាអញ្ចឹងសរសៃឈាមគឺវាមាន3ប្រភេទមានអតេវ៉ែនហើយនិងសរសៃប្ដូងចាអញ្ចឹងអតេគឺវាជាសរសៃឈាមដែលដឹកនាំឈាមចេញពីបេះដូងទៅសារពាង្គកាយរីឯវ៉ែនវិញគឺដឹកនាំឈាមចេញពីសារពាង្គកាយត្រឡប់ចូលបេះដូងរីឯសរសៃប្ដូងគឺជាសរសៃឈាមតូចៗដែលនៅក្នុងសារពាង្គកាយហើយភ្ជាប់អតេទៅនឹងវ៉ែនហើយវាក៏សរសៃប្ដូងហ្នឹងក៏មានតួនាទីដឹកនាំសារធាតុចិញ្ចឹមនិងអុកស៊ីសែនទៅឲ្យកោសិកានៃសារពាង្គកាយហើយទទួលយកកាកសំណល់និងអូស្មန်កាបូនិកពីកោសិកាត្រឡប់មកវិញកូនបានស្ដាប់អ្នកគ្រូបញ្ចូលទៅលើរូបភាពរួចឥឡូវនេះដើម្បីឲ្យកូនកាន់តែយល់ច្បាស់ជាមួយនឹងមេរៀនកូនដកសៀវភៅពុម្ពវិទ្យាសាស្ត្របើកទំព័រទី66 67ហើយកូនអានទាំងអស់គ្នាណាឥឡូវនេះកូនទាំងអស់គ្នាបានអានមេរៀនចប់ហើយណាកូនចាអញ្ចឹងអ្នកគ្រូមានសំណួរមួយចំនួនដើម្បីឲ្យកូនអនុវត្តចាឥឡូវនេះកូនស្ដាប់អ្នកគ្រូអានសំណួរទាំងអស់គ្នាណាចាសំណួរ1តើប្រដាប់របត់ឈាមជាអ្វីតើរូបគុំនៃប្រដាប់របត់ឈាមមានអ្វីខ្លះ2តើបេះដូងជាអ្វីមាននាទីសម្រាប់ធ្វើអ្វី3តើបេះដូងមានប៉ុន្មានថតអ្វីខ្លះ4តើមនុស្សគ្រប់វ័យមានចង្វាក់បេះដូងដូចគ្នាដែរឬទេចំពោះអ្នកមានសុខភាពល្អនិងក្នុងពេលនៅស្ងៀមចំនួនចង្វាក់បេះដូងជីបចរក្នុង1នាទីបើគិតតាមវ័យមានចំនួនដូចម្ដេច5តើសរសៃឈាមមានប៉ុន្មានប្រភេទអ្វីខ្លះចាឥឡូវនេះអ្នកគ្រូទុកពេលឲ្យកូន5នាទីក្នុងការរកចម្លើយដើម្បីឆ្លើយជាមួយនឹងអ្នកគ្រូ5នាទីបានកន្លងផុតហើយអ្នកគ្រូជឿជាក់ថាកូនប្រកាសជាបានរកចម្លើយរួចរាល់ហើយចង់នឹងថាតើចម្លើយកូនត្រឹមត្រូវទេឥឡូវនេះកូនទៀងទាត់ចម្លើយជាមួយអ្នកគ្រូទាំងអស់គ្នាចាចម្លើយ1ប្រដាប់របត់ឈាមគឺជាប្រព័ន្ធដឹកនាំឈាមនៅក្នុងសារពាង្គកាយប្រដាប់របត់ឈាមផ្គុំឡើងដោយបេះដូងនិងសរសៃឈាម2បេះដូងគឺជាសាច់ដុំរលីងមួយដែលស្ថិតនៅក្នុងទ្រូងផ្នែកខាងឆ្វេងបេះដូងមាននាទីសម្រាប់បើកនិងបញ្ចេញឈាមទៅគ្រប់ផ្នែកទាំងអស់នៃសារពាង្គកាយតាមសរសៃឈាម
3 bè đốt miên buôn thọt cứ thọt lơ pí nâng thọt krào pí 4 មនុស្សគ្រប់វ័យមានចង្វាក់បេះដូងមិនដូចគ្នាទេចំពោះអ្នកមានសុខភាពល្អនិងក្នុងពេលនៅស្ងៀមចំនួនចង្វាក់បេះដូងជីបចរក្នុង1នាទីបើគិតតាមវ័យមានវ័យពី1ថ្ងៃដល់1ឆ្នាំចំនួនពី100ដល់125ក្នុង1នាទីវ័យពី1ឆ្នាំដល់15ឆ្នាំចំនួនពី75ដល់100ក្នុង1នាទីវ័យពី15ឆ្នាំដល់វ័យចំណាស់ចំនួនពី65ដល់85ក្នុង1នាទី5សរសៃឈាមមាន3ប្រភេទគឺអតែវ៉ែននិងសរសៃប្ដូរកូនបានឆ្លើយសំណួររួចហើយឥឡូវនេះអ្នកគ្រូនឹងសង្ខេបចម្លើយរបស់កូនទាំងអស់គ្នាធ្វើជាមេរៀនសង្ខេបដើម្បីឲ្យកូនងាយស្រួលចងចាំចាឥឡូវនេះចាំអ្នកគ្រូអានឲ្យមេរៀនសង្ខេបទាំងអស់គ្នាចាមេរៀនសង្ខេបប្រដាប់របត់ឈាមមានបេះដូងនិងសរសៃឈាមបេះដូងមាន4ថតគឺថតលើ2និងថតក្រោម2រីឯសរសៃឈាមមាន3ប្រភេទគឺអតែវ៉ែននិងសរសៃប្ដូរប្រដាប់របត់ឈាមមាននីតិសម្រាប់នាំសារធាតុចិញ្ចឹមទៅឲ្យកោសិកានិងប្រមូលកាកសំណល់ពីកោសិកាមកវិញផ្ដល់អុកស៊ីសែនទៅឲ្យកោសិកានិងប្រមូលនៅឧស្ម័នកាបូនិកមកវិញចាឥឡូវនេះកូនអានមេរៀនសង្ខេបជាមួយអ្នកគ្រូទាំងអស់គ្នាមេរៀនសង្ខេបប្រដាប់របត់ឈាមមានបេះដូងនិងសរសៃឈាមបេះដូងមាន4ថតគឺថតលើ2និងថតក្រោម2រីឯសរសៃឈាមមាន3ប្រភេទគឺអតែវ៉ែននិងសរសៃប្ដូរប្រដាប់របត់ឈាមមាននីតិសម្រាប់នាំសារធាតុចិញ្ចឹមទៅឲ្យកោសិកានិងប្រមូលកាកសំណល់ពីកោសិកាមកវិញផ្ដល់អុកស៊ីសែនទៅឲ្យកោសិកានិងប្រមូលនៅឧស្ម័នកាបូនិកមកវិញ